ប្រធានវិនិយោគផ្សារស្អាងរងការចោតពីការបំពេញលើសិភើបន្ទុកនិងកាត់ដីផ្សារលក់ក្រុមប្រជាពលរដ្ឋដែលរស់នៅក្នុងស្រុកស្អាងខេត្តកណ្ដាលកាលពីពេលថ្មីៗកន្លងទៅនេះបានចោតប្រធានវិនិយោគផ្សារស្អាងថាបានរំលោភលើសិភើបន្ទុកនិងកាត់ដីផ្សារលក់ឲ្យគេបើកស្ថានីយ៍លក់ប្រេង ក្រុមអ្នកស្រុកទាំងនោះបានលើកឡើងថាលោកប៉ៅសេងដែលទទួលសិទ្ធវិនិយោគផ្សារស្អាងរយៈពេល30ឆ្នាំពលគឺពីឆ្នាំ2013រហូតដល់ឆ្នាំ2041មិនបានគោរពតាមសិភើបន្ទុកឡើយក្នុងនោះដោយជាការតម្រូវឲ្យអ្នកផ្ញើម៉ូតូបង់លុយ1000រៀលពីផ្ញើម្ដងចំណែកឯកង់500រៀលខណៈដែលសិភើបន្ទុកឲ្យយកតែ500រៀលសម្រាប់ម៉ូតូនិង300រៀលសម្រាប់កង់ ប្រភពបានបន្ថែមថាគំនរសំរាមត្រូវបានគេកោចោលនិងចាក់ចូលទៅក្នុងទន្លេដែលធ្វើឲ្យប៉ះពាល់ដល់បរិស្ថានយ៉ាងធ្ងន់ធ្ងរហើយអ្វីដែលអាក្រក់ជាងនេះទៅទៀតនោះបើតាមប្រជាពលរដ្ឋបានបញ្ជាក់ថាមិនត្រឹមតែពុំបានធ្វើការអភិវឌ្ឍផ្សារឲ្យមានភាពល្អប្រសើរប៉ុណ្ណោះទេប្រធានផ្សាររូបនេះនៅបានកាត់ដីផ្សារលក់ទៅឲ្យឈ្មួញបើកក្រសាំងដែលនឹងធ្វើឲ្យមានភាពស្មុគស្មាញនៅពេលដែលចាប់កិច្ចសន្យា ត្រូវប្រគល់ផ្សារមកឲ្យរដ្ឋគ្រប់គ្រងឬក៏ប្រគល់ឲ្យអ្នកដទៃទៀតដែលដេញថ្លៃបានយ៉ាងណាក៏ដោយតកតងទៅនឹងបញ្ហានេះលោកប៉ៅសេងដែលរងការចោទប្រកាន់បានលើកឡើងថាលោកមិនខ្វល់នឹងការរិះគន់នោះទេតែអ្វីដែលលោកធ្វើគឺមិនដូចជាការលើកឡើងនោះឡើយចំណែកឯលោកហឹមច័ន្ទគិរីដែលជាអភិបាលស្រុកស្អាងក៏បានបញ្ជាក់ដូចគ្នានេះដែរថាអ្វីដែលជាការចោទប្រកាន់ខាងលើគឺកើតឡើងពីការច្រណែន ដែលផ្ដើមចេញពីបុគ្គល២ឬ៣នាក់ប៉ុណ្ណោះលោកថាលោកប៉ៅសេងបានអនុវត្តគ្រប់ជ្រុងជ្រោយទៅតាមសៀវភៅបន្ទុកហើយផ្សារស្អាងបច្ចុប្បន្នបានរីកចម្រើនស្ទើរតែ 80% ទៅហើយ